បាទសូមគោរពនឹងជម្រាបសួរដល់សម្តេចទ្រង់ឯកឧត្តមអស់លោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានទស្សនានៅការផ្សាយផ្ទាល់របស់ក្រុមការងារ Fresh News បាទនៅគណៈនេះគឺការិយាល័យនគរបាលព្រំតនកម្រិតស្រាលនៃស្នងការនគរបាលរាជធានីភ្នំពេញបានរៀបចំការបង្ហាញមុខនៅជនសង្ស័យ4នាក់ដែលពាក់ព័ន្ធទៅនឹងករណីឆក់មានទាំងការប្រើនៅកំភ្លើងបាទក្លីមួយដើមផងដែរបាទហើយនៅក្នុងនោះកម្លាំងសមត្ថកិច្ចយើងបានធ្វើការឃាត់ខ្លួនបានជនសង្ស័យចំនួន4នាក់ដែលពាក់ព័ន្ធទៅនឹងករណីឆក់ហើយយើងសូមបញ្ជាក់ផងដែរថាជនសង្ស័យទាំង4នាក់ខាងលើនេះត្រូវបានសមត្ថកិច្ចរបស់យើងបានធ្វើការឃាត់ខ្លួនបាននៅចំណុចផ្ទះសំណាក់បាទមួយកន្លែងដែលស្ថិតនៅក្នុងខណ្ឌឫស្សីកែវផ្ទាល់តែម្ដងបាទហើយនឹងបានដកហូតកំភ្លើងខ្លីមួយដើមរួមជាមួយនឹងម៉ូតូមួយគ្រឿងផងដែរបាទឥឡូវនេះជនសង្ស័យខាងលើនេះត្រូវបានសមត្ថកិច្ចយើងបញ្ជូនចេញមកខាងក្រៅហើយបាទបញ្ញាលឺបញ្ញាលឺបាទអូ3ឆ្នាំ17ឆ្នាំមាន27 1បាទនេះគឺជាជនសង្ស័យទាំង4នាក់បាទដែលត្រូវបានសមត្ថកិច្ចរបស់យើងបាទដើមបាទពីរគ្រាប់បាទនេះឃើញថាមកគេខ້ອຍគេខ້ອຍខ້ອຍតិចគេខ້ອຍតិចគេខ້ອຍគេខ້ອຍគេខ້ອຍតិចបាទថយថយអស់នេះថយអស់នេះថយអស់នេះឃើញពេញផ្លូថយបងឈីមកាត់កុយនេះបងឈីមកាត់កុយទីតកុយអស់មកកុយអត់អស់បាត់តែមកកុយទៀតជើងមកកុយបាទយើងសូមបញ្ជាក់ផងដែរថាជនសង្ស័យទាំង4នាក់នេះបានត្រូវសមត្ថកិច្ចរបស់យើងបានធ្វើការឃាត់ខ្លួនកាលពីប្រហែលថ្ងៃមុននេះបាទពាក់ព័ន្ធទៅនឹងករណីឆក់ផងដែរបាទគឺឆក់ដោយមានកំភ្លើងខ្លីមកដើមផងដែរហើយយើងសូមបញ្ជាក់ផងដែរថាករណីឆក់ខាងលើនេះគឺកើតឡើងនៅថ្ងៃទី23កញ្ញាវេលាម៉ោង 5:30 នាទីបាទគឺជនសង្ស័យទាំង4នាក់នេះបានធ្វើសកម្មភាពនៅក្នុងរាជធានីភ្នំពេញរបស់យើងបានធ្វើការឆក់ទូរស័ព្ទដៃរបស់ផងដែរបាទជនរងគ្រោះបាទមានទាំងការប្រើប្រាស់នៅកំភ្លើងខ្លីមួយដើមផងដែរបាទនេះបាទនេះគឺជាជនសង្ស័យដែលពាក់ព័ន្ធទៅនឹងករណីឆក់បាទដោយមានប្រើប្រាស់នៅអាវុធខ្លីម៉ាក AK-59 បាទបាទក្រោយពីជនសង្ស័យទាំង4នាក់ខាងលើបានធ្វើសកម្មភាពរួចមកក៏បាននាំគ្នារត់គេចខ្លួនបាទហើយសមត្ថកិច្ចយើងក៏បានធ្វើការស្រាវជ្រាវរហូតឈានទៅដល់ការកំណត់អត្តសញ្ញាណរបស់ជនសង្ស័យទាំង4នាក់ខាងលើក៏បានធ្វើការស្រាវជ្រាវរហូតឈានទៅដល់ការឃាត់ខ្លួនបានជនសង្ស័យទាំងអស់នេះនៅចំណុចផ្ទះសំណាក់មួយកន្លែងដែលស្ថិតនៅក្នុងខណ្ឌឫស្សីកែវបាទហើយក្រោយមកហ្នឹងក៏មន្ត្រីជំនាញយើងក៏បាននាំខ្លួនជនសង្ស័យទាំង4នាក់ខាងលើនេះមកកាន់ការិយាល័យនគរបាលព្រំដែនកម្រិតស្រាលនៃស្នងការនគរបាលរាជធានីភ្នំពេញរបស់យើងដើម្បីធ្វើការសាកសួរហើយនៅក្នុងនោះគឺមន្ត្រីជំនាញរបស់យើងបានធ្វើការដកហូតបានម៉ូតូបាទ Honda Sang C 125 series ឆ្នាំ2020ពណ៌សដែលមិនមានស្លាកលេខបាទហើយនិងអាវុធខ្លីមួយដើមម៉ាក AK-59 បាទមានគ្រាប់ចំនួនបាទក្របចំនួន2បាទហើយនឹងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតបាទបាទនេះគឺជាទស្សនវិជ្ជាដែលក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីបរិវេណនៃការិយាល័យនគរបាលព្រំដែនកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញពាក់ព័ន្ធទៅនឹងករណីសមត្ថកិច្ចបាទបានធ្វើការបង្ហាញមុខក្រុមជនសង្ស័យដែលពាក់ព័ន្ធទៅនឹងករណីឆក់យ៉ាងសកម្មនៅក្នុងរាជធានីភ្នំពេញរបស់យើងចំនួន4នាក់ដោយមានប្រើប្រាស់នៅអាវុធខ្លីដោយមានការប្រើប្រាស់នៅអាវុធខ្លីម្ដងម៉ាក AK-59បាទនេះបាទយើងឃើញហើយនេះគឺជាវត្ថុតាងដែលស្ថិតនៅមុខ
របស់យើងផងដែរបាទយើងឃើញនៅអ្វីដែលមន្ត្រីជំនាញមានសមត្ថកិច្ចរបស់យើងបានធ្វើការបង្ហាញជូនបាទទូតសនីយជនបាទហើយនៅក្នុងនោះគឺមានការដកហូតនៅឧបករណ៍ប្រើប្រាស់គ្រឿងងារមួយចំនួនផងដែរបាទហើយយើងសូមបញ្ជាក់ការចោះខាត់ខ្លួនជនសង្ស័យទាំង4នាក់ខាងលើនេះគឺស្ថិតនៅក្នុងផ្ទះសំណាក់បាទមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់បាទនៅក្នុងខណ្ឌឫស្សីកៅផ្ទាល់តែម្ដងគឺស្ថិតនៅក្នុងចំណុចផ្ទះសំណាក់កាកាផ្លូវវត្តទួលភូមិក្រាលគោសង្កាត់គីឡូម៉ែត្រលេខ6បាទខណ្ឌឫស្សីកៅរាជធានីភ្នំពេញបាទដោយបង្ក្រាបបានចំនួន4នាក់ពាក់ព័ន្ធទៅនឹងករណីឆក់ចំនួន3ករណីបាទករណីទី1ហ្នឹងគឺជនសង្ស័យទាំង4នាក់នេះបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃម៉ាក Vivo ពណ៌ខៀវបាទនឹងកាន់អាវុធខ្លីដោយគ្មានការអនុញ្ញាតបាទដែលប្រព្រឹត្តនៅចំណុចសង្កាត់អសាថ្មី2ខណ្ឌដូនពេញរាជធានីភ្នំពេញបាទហើយចំពោះករណីទី2ហ្នឹងគឺជនសង្ស័យខាងលើទាំង4នាក់ដដែលដោយប្រើប្រាស់មជ្ឈបាយធ្វើដំណើរគឺម៉ូតូហើយក៏បានឆក់ទូរស័ព្ទដៃរបស់ជនរងគ្រោះបាទបាទសំទោសគឺឆក់កាបូបបាទពណ៌ខ្មៅមួយបាទដែលស្ថិតនៅក្នុងសង្កាត់បឹងប្រលិតខណ្ឌ7មករាបាទហើយករណីទី3ហ្នឹងគឺជនសង្ស័យដដែលហ្នឹងក៏បានប្រព្រឹត្តនៅបទល្មើសឆក់ដដែលគឺឆក់ទូរស័ព្ទដៃបាទសេរីបាទ P30 បាទពណ៌ទឹកសមុទ្របាទដែលប្រព្រឹត្តនៅចំណុចមុខនឹងផ្សារ TK ដែលស្ថិតនៅក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញបាទក្រោយពីពួកគាត់ដែលជាជនសង្ស័យនេះដែលបានធ្វើសកម្មភាពរួចហើយក៏បានណែនាំមានរត់គេចខ្លួនបាទហើយក្រោយមកក៏មានការដាក់ពាក្យបណ្ដឹងជាច្រើនមកខាងការិយាល័យនគរបាលព្រំដែនកម្រិតស្រាលបាទគឺខាងមន្ត្រីជំនាញផ្នែកការិយាល័យក៏បានចាត់ឲ្យមន្ត្រីធ្វើការស្រាវជ្រាវរហូតឈានទៅដល់ការកំណត់អត្តសញ្ញាណរបស់ជនសង្ស័យទាំង4នាក់ក៏បានធ្វើការបង្ក្រាបទាំងសម្បុកតែម្ដងបាទនៅពេលដែលជនសង្ស័យទាំង4នាក់ខាងលើនេះគឺស្ថិតនៅក្នុងចំណុចផ្ទះសំណាក់កាកាដែលស្ថិតនៅក្នុងសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សី9ដោយក្នុងនោះសមត្ថកិច្ចយើងបានធ្វើការចាប់យកវត្ថុតាងរួមមានម៉ូតូជាមជ្ឈបាយជិះធ្វើសកម្មភាពមួយគ្រឿងម៉ាក Honda C125 សេរីឆ្នាំ2020ពណ៌សបាទគ្មានស្លាកលេខបាទនិងអាវុធខ្លីមួយដើមម៉ាក K59 បាទបង់មួយគ្រាប់និងបង់មួយនិងគ្រាប់ចំនួន2បាទម្សៅក្រាមសថ្លាចំនួន1កញ្ចប់ថង់តូចបំពង់កៅសម្រាប់ប្រើប្រាស់គ្រឿងញៀនចំនួន4ដៃកេះចំនួន3និងក្រដាសអាលុយមីញ៉ូមចំនួន1ដុំបាទបាទនេះបាទយើងឃើញហើយបាទវត្ថុតាងទាំងអស់នេះបាទត្រូវបានកម្លាំងសមត្ថកិច្ចរបស់យើងបានធ្វើការដកហូតហើយក៏បានដាក់បង្ហាញនៅលើតុកនេះផងដែរបាទហើយនោះម៉ូតូបាទបាទយើងឃើញហើយថាពួកគាត់ទាំងអស់នេះសិតសឹងតែជាអ្នកប្រើប្រាស់នៅគ្រឿងញៀនបាទហើយបាទហើយយើងសូមជម្រាបថាករណីនេះគឺជាករណីឆក់បាទមានការប្រើប្រាស់នៅប្រដាប់អាវុធទៀតបាទហើយយើងអត់ទាន់ដឹងថាជុំសង្ស័យទាំង4នាក់នេះគាត់ពាក់ព័ន្ធនឹងករណីឆក់តែមួយឬក៏ធ្វើសកម្មភាពប្លន់ឬមួយយ៉ាងណានោះគឺយើងអត់ទាន់អាចបញ្ជាក់បាននៅឡើយទេតែបើយោងតាមរបាយការណ៍មន្ត្រីសមត្ថកិច្ចបានបញ្ជាក់ថាជុំសង្ស័យទាំង4នាក់នេះគឺគាត់បានឆក់បាទករណីទី1គឺគាត់បានឆក់ហើយគាត់បានប្រើប្រាស់នៅអាវុធបាទគឺគាត់បានកាន់កាប់នៅអាវុធបាទគឺមិនមានច្បាប់អនុញ្ញាតផងដែរបាទនេះបាទលេខ 16A លោកបេតុងបាទលោកបេតុងបាទយើងឃើញហើយបាទនេះគឺជាទិដ្ឋភាពទាំងស្រុងដែលក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងនៃការិយាល័យនគរបាលព្រំដែនកម្រិតស្រាលនៃស្នងការនគរបាលរាជធានីភ្នំពេញរបស់យើងបាទយើងឃើញហើយបាទក្រោយពីបង្ហាញមុខជនសង្ស័យទាំង4នាក់នេះរួចមកមន្ត្រីជំនាញមានសមត្ថកិច្ចយើងនឹងធ្វើការបញ្ជូនខ្លួនជនសង្ស័យទាំង4នាក់ខាងលើរួមជាមួយនឹងវត្ថុតាងទៅកាន់តុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់ផងដែរបាទនៅគណៈពេលនេះដែរក្រុមការងារ Fresh New យើងសូមធ្វើការបិទបញ្ចប់នឹងការផ្សាយផ្ទាល់ត្រឹមតែប៉ុណ្ណេះហើយនៅក្នុងការផ្សាយផ្ទាល់របស់ក្រុមការងារ Fresh New នេះមានការឧបត្ថម្ភឡើងដោយភេទជ្ជៈបីកម្លាំងខារបាវនិងហាងលក់មាសពេជ្រហេងហេងដែលមានទីតាំងនៅខាងត្បូងថ្មីគណៈពេលដែរក្រុមការងារ Fresh New យើងសូមបិទបញ្ចប់នៅការផ្សាយផ្ទាល់ត្រឹមតែប៉ុណ្ណេះបាទបញ្ចប់ការផ្សាយ
ឆ្នាំនេះខ្ញុំបានទទួលបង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 ឲ្យងើបមុខតិចអេងើបងើបមុខតិចអេងើបមុខតិច